រុស្ស៊ីប្រមាណថាលោកខាងលិចនឹងបាត់បង់ទ្រព្យសម្បត្តិចិត300ពាន់លៀនដុល្លារបើសិនហ៊ានរឹបអូសទ្រព្យសម្បត្តិរបស់ខ្លួន។នៅឯវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងទីក្រុងដាវូសប្រទេសស្វីសកាលពីពេលថ្មីថ្មីនេះក្រុមមន្ត្រីលោកខាងលិចបានបញ្ជាក់ចម្ងល់ថាពួកគេបើចម្ងល់ចំពោះកម្រិតរឹបអូសទ្រព្យសម្បត្តិបង្កកົບរបស់រុស្ស៊ីចំនួន300ពាន់លៀនដុល្លារអាមេរិកដើម្បីយកទៅជួយកសាងប្រទេសអ៊ុយក្រែនឡើងវិញ។ តើលោកខាងលិចប៉ាត់ជាខ្លះហានហ៊ានធ្វើបែបនោះដែរឬទេគណៈពេលដែលរុស្ស៊ីបានប្រមាណទៅវិញថាបើសិនហ៊ានរឹបអូម៉ែនលោកខាងលិចនឹងប្រឈមការបាត់បង់ទ្រព្យសម្បត្តិយ៉ាងហើយណាក៏3000 3000 300ពាន់លៀនដុល្លារអាមេរិកដែរទីភ្នាក់ងារព័ត៌មានរដ្ឋ RIA របស់រុស្ស៊ីបានបញ្ជាក់កាលពីថ្ងៃអាទិត្យចុងសប្តាហ៍កន្លងទៅនេះថាខ្លួនបានកើតករណីឃើញថាលោកខាងលិច ប្រជាជននឹងការបាត់បង់ទ្រព្យសម្បត្តិក្នុងការវិនិយោគក្នុងទំហំទឹកប្រាក់យ៉ាងតិច288ពាន់លានដុល្លារអាមេរិកប្រសិនបើពួកគេហ៊ានរឹបអូសទ្រព្យសម្បត្តិបងកក់ទូករបស់រុស្ស៊ីដើម្បីយកទៅជួយសង្សងប្រទេសអ៊ុយក្រែនឡើងវិញប្រធានដ្ឋាភិបាលក្រុងមូស្គូបានសង្កត់មកវិញគួររំលឹកថាបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីលោកប៉ូឡាឌីមៀពូទីនបានបញ្ជូនกองកម្លាំងចូលឈ្លានពានប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022សហរដ្ឋអាមេរិកនិងបណ្ដាសម្ព័ន្ធមិត្ត បានដាក់បម្រាមមិនឲ្យធ្វើប្រតិបត្តិការជាមួយធនធានគីកុនដាលនិងក្រសួងហេដ្ឋារចនាសម្ព័ន្ធរបស់រុស្ស៊ីនោះឡើយនិងបានបង្កកទុនបម្រុងអន្តរជាតិប្រមាណ300ពាន់លានដុល្លារអាមេរិករបស់រុស្ស៊ីដែលរក្សាទុកនៅក្នុងប្រទេសលោកខាងលិចក្រុមមន្ត្រីអាមេរិកនិងអង់គ្លេសក្នុងរយៈពេលប្រមាណខែចុងក្រោយនេះកំពុងធ្វើការជាមួយគ្នាដើម្បីឈានទៅដល់ការរឹបអូសទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលត្រូវបានបង្កកទុកនៅក្នុងប្រទេស សេចក្តីនិងບັນដាទីក្រុងផ្សេងៗទៀតនៅក្នុងដំបន់អឺរ៉ុបដើម្បីយកទៅជួយសង្សងប្រទេសអ៊ុយក្រែនឡើងវិញក្រុមមន្ត្រីអាមេរិកនិងអង់គ្លេសសង្ឃឹមថាក្រុមមេដឹកនាំនៃប្រទេសឧស្សាហកម្មឈានមុខគេទាំង7ហៅកាត់ថា G7 ដែលមានសមាជិកសំខាន់ៗដូចជាកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកនឹងឈានដល់ការប្រុងប្រែងជិញសេចក្តីថ្លែងការណ៍បัญជៈពីគោបំណងកាន់តែមឹងម៉ាត់តេតឹងទៅនឹងការរឹបអូសទ្រព្យសម្បត្តិរុស្ស៊ី នៅពេលមេដឹកនាំទាំងនោះក៏ប្រជុំនៅចុងខែគំភៈខាងមុខនេះនេះបើយោងតាមប្រភពច្បាស់ការបានទម្លាយប្រាប់ទីភ្នាក់ងារព័ត៌មានអន្តរជាតិធំៗរុស្ស៊ីបានចោទប្រកាន់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនថាបានព្យាយាមចាប់បង្ខំឲ្យបណ្ដាប្រទេសក្នុងតំបន់អឺរ៉ុបដែលជាគន្លែងអ្នកសារទទួលទាក់ទងសម្បត្តិរុស្ស៊ីភ្នាក់ងារចាហិតលិកាលើវិធានការស្រដៀងគ្នានេះហើយវិមានក្រឹមឡាំងបានប្រមានបកទៅវិញថាក្រុងមូស្គូ នឹងត្រូវរឹបអូសទ្របសម្បត្តិរបស់សហរដ្ឋអាមេរិកអឺរ៉ុបនិងទ្របសម្បត្តិផ្សេងផ្សេងទៀតជាការសងសឹកប្រឆាំងមកលើលោកខាងលិចហ៊ានរឹបអូសទ្របសម្បត្តិរបស់រុស្ស៊ីមែននោះ